ូលទាំងឆ្នាំផ្លេចចាក់សោរជនចោលលួចលុយអស់ជាង2000ដុល្លារស្ត្រីជាអ្នកទីក្រុងភ្នំពេញម្នាក់ត្រូវចោលលួចយកលុយអស់ជាង2000ដុល្លារគ្រាដែលចោះទៅទាំងឆ្នាំ8ទុកក៏បូបលុយនៅក្នុងរជនហើយក៏ផ្លេចចាក់សោហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី20សីហាម្សិលមិញនៅចំណុចក្បែរអសតស្ថានមួយកន្លែងឈ្មោះថាសង្គ្រោះស្ថិតក្នុងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងនគរបាលមូលដ្ឋានបានដឹងថាជនរងគ្រោះមានឈ្មោះផេងសេងពៅភេទស្រីអាយុ41ឆ្នាំរស់នៅទីក្រុងភ្នំពេញបានចតរជនម៉ាក់នីសាន់ណាវរ៉ាពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2W6903 នៅចំណុចខាងលើក៏ត្រូវចោលជិះម៉ូតូបើកទ្វាររជនដែលអត់ចាក់សោយកកាបូបរួចក៏យកលុយអស់ជាង 2000 ដុល្លារតាមសេចក្តីរាយការណ៍ថាភ្លាមភ្លាមសមត្ថកិច្ចបានចាត់ចែងកម្លាំងស្រាវជ្រាវគ្រប់ច្រកល្ហកដែរតែពុំបានទទួលលទ្ធផលអ្វីឡើយគូបញ្ជាក់ថាកាលពី4ខែមុនក៏ធ្លាប់មានករណីបែបនេះកើតឡើងនៅក្នុងក្រុងកំពង់ឆ្នាំងផងដែរដែលនេះវាបានក្លាយទៅជាសារមួយប្រាប់ទៅដល់បងប្អូនដែលមានរថយន្តពេលចេញពីរថយន្តត្រូវតែប្រកាសថាបានចាក់សោរួចរាល់ដើម្បីបង្កការបាត់ទ្រព្យសម្បត្តិលុយកាក់ក៏ដូចជាករណីខាងលើនេះ